ភាពលោភលន់គឺជាកត្តាចង់បានមួយមិនចេះស្គាល់មិនចេះស្គាល់របស់មនុស្សយើងគ្រប់គ្រប់គ្នានៅក្នុងនោះដែរភាពលោភលន់ធ្វើឲ្យយើងវិនាសឬក៏អាចបង្កបញ្ហាទៅដល់អ្នកដទៃនៅជុំវិញខ្លួនរបស់យើងមិនថាតែអ្នកដទៃទេអាចនឹងបង្កបញ្ហាមកដល់ខ្លួនយើងវិញថ្ងៃនេះខ្ញុំនឹងលើកយកភាពលោភលន់ដែលខ្ញុំបែងចែកចេញជា2យ៉ាងទី1គឺភាពលោភលន់ប៉ះពាល់ទៅដល់អ្នកដទៃទី2គឺភាពលោភលន់មិនប៉ះពាល់ទៅដល់អ្នកដទៃភាពលោភលន់ដែលប៉ះពាល់ទៅដល់អ្នកដទៃគឺជាសកម្មភាពដែលស្ដែងឡើងតាមរយៈការច្រណែនការឈ្នានីសឬក៏ដោយសារកត្តាលោភលន់របស់យើងដែលចង់មានហួសគ្មានព្រំដែនឧទាហរណ៍ក្រុមហ៊ុនបានជួលបុគ្គលិកម្នាក់បម្រើការងារផ្នែកសេវាកម្មប្រមូលប្រាក់នៅក្នុងនោះដែរក្រុមហ៊ុនបានផ្ដល់ប្រាក់ទៅដល់បុគ្គលិកដើម្បីឲ្យគាត់មានមធ្យោបាយធ្វើដំណើរក៏ដូចជាមានលទ្ធភាពចិញ្ចឹមខ្លួនគាត់មានលុយសាំងនិងមានប្រាក់ឧបត្ថម្ភផ្សេងៗដើម្បីបុគ្គលិកធ្វើបម្រើការងារក៏ប៉ុន្តែបុគ្គលិកដោយសារតែគាត់ចង់មានពេកឬព្រោះដោយសារតែគាត់ធ្វើការងារជាមួយនឹងការប្រមូលប្រាក់អញ្ចឹងគាត់ឃើញលុយរាល់ថ្ងៃគាត់គិតថាគាត់ចង់មានឆាប់អញ្ចឹងគាត់ក៏បានយកមួយចំណែករបស់ក្រុមហ៊ុនដែលជាលុយរបស់ក្រុមហ៊ុននឹងយកទៅជាធ្វើជារបស់ខ្លួនផ្ទាល់នេះគឺជាកត្តាមួយដែលឆ្លុះបញ្ចាំងអំពីភាពលោភលន់ដែលប៉ះពាល់ទៅដល់អ្នកដទៃនៅពេលដែលក្រុមហ៊ុនគាត់បានដឹងថាបុគ្គលិកគាត់យកលុយរបស់ក្រុមហ៊ុនក៏ចាប់ផ្ដើមធ្វើការប្តឹងប្តល់ហើយបុគ្គលិកផ្ទាល់គឺអត់ការងារធ្វើត្រូវបានគេបញ្ឈប់នេះហើយគឺជាកត្តាដែលលោភលន់ប៉ះពាល់ទៅដល់អ្នកដទៃហើយបន្តមកទៀតគាត់អាចនឹងមានឈ្មោះនៅក្នុងស្ថាប័នណាមួយដែលគាត់មិនអាចរកការងារធ្វើបានជារៀងរហូតកត្តាមិនប៉ះពាល់ទៅដល់អ្នកដទៃគឺជាទង្វើរបស់យើងនៅពេលដែលយើងមានការលោភលន់ប៉ុន្តែយើងអត់មានប៉ះពាល់ទៅដល់អ្នកដទៃដែលនៅជុំវិញយើងឬក៏យើងធ្វើសកម្មភាពអ្វីមួយប៉ះពាល់ទៅដល់គេនៅក្នុងនោះដែរខ្ញុំលើកឧទាហរណ៍ករណីក្រុមហ៊ុនមួយគាត់បានផ្ដល់ប្រាក់ខែទៅឲ្យបុគ្គលិកដូចគ្នាក៏ប៉ុន្តែគាត់មានប្រាក់លើកទឹកចិត្តនៅពេលដែលគាត់លក់បានកាន់តែច្រើនគាត់បានលុយកាន់តែច្រើននៅពេលដែលគាត់ប្រឹងគាត់ខំប្រឹងមែនទែនអញ្ចឹងនៅពេលដែលគាត់ឧទាហរណ៍ថាគាត់លក់បាន200ចម្រោះនៅក្នុងមួយខែអញ្ចឹងគាត់អាចទទួលបានចំណូលចាប់ពី500ទៅដល់600ដុល្លារបូកនឹងប្រាក់ខែរបស់គាត់អាចទៅដល់1000នេះគឺជាការលោភលន់របស់គាត់ក៏ប៉ុន្តែមិនប៉ះពាល់ទៅដល់អ្នកដទៃហើយក៏មិនប៉ះពាល់ទៅដល់ក្រុមហ៊ុនដែរនៅក្នុងអត្ថបទនេះមានន័យថាខ្ញុំចង់ឲ្យយុវជនឬក៏មនុស្សជាទូទៅគឺលះបង់នៅការដែលយើងលោភលន់ដែលប៉ះពាល់ទៅដល់អ្នកដទៃព្រោះនៅពេលដែលយើងប៉ះពាល់ទៅដល់អ្នកដទៃគេនឹងតបស្នងមកយើងនៅក្នុងអំពើណាមួយដែលយើងអាចមិនដឹងខ្លួនពេលខ្លះបើសិនជាយើងឆ្លោះពីខ្លួនយើងជាអ្នកបម្រើការងារនៅក្នុងក្រុមហ៊ុនមួយឬក៏ស្ថាប័នមួយយើងអាចនឹងបាត់បង់កិត្តិយសយើងជារៀងរហូតយើងអាចទៅធ្វើការនៅក្នុងស្ថាប័នណាមួយបានតទៅទៀតទេព្រោះដោយសារយើងមានប្រវត្តិធ្លាប់លោភលន់ហើយប៉ះពាល់ទៅដល់អ្នកដទៃឬក៏ប៉ះពាល់ទៅដល់ក្រុមហ៊ុនគាត់ផ្ទាល់សូមអរគុណ